ទៅកន្លែងយាយទៅកន្លែងយាយឃើញអត់កចង្ងក់នៅតាមផ្លូវឲ្យភ្លៀងខ្លាំងអញ្ចឹងខ្ញុំអត់បានថតទេបងប្អូនណាខ្ញុំចាប់យកមកលេងទេអត់ចាប់យកមកហូបទេព្រោះឃើញដើកតាមផ្លូវឬហៅដើកភ្នំបើដើកព្រិចសជាងនេះធំជាងនេះបាទឃើញអត់កអញ្ចឹងបងប្អូនកំពុងភ្លៀងខ្លាំងបាទឥឡូវខ្ញុំយកមកដល់បន្ទប់ហើយបានថតបងប្អូនភ្លៀងខ្លាំងពេកទូរស័ព្ទដកមកគឺចូលទឹកព្រោះយើងអត់លុយទូរស័ព្ទក៏អត់ទំនើបដែរបងប្អូនណាអាចចូលទឹកតែបើទូរស័ព្ទគេទំនើបមិនចូលទឹកអានឹងយើងថតបានខ្ញុំថាស្អីគេមើលទៅនៅមុខប៉ុស្តិ៍សន្តិសុខអដេញកន្លែងគេយាមនៅជីប៉ៃនៅមុខកន្លែងចូលផ្លូវជីប៉ៃហ្នឹងនៅកំពង់សោមក្រុងសេនុណាបងប្អូនណាខេត្តក្រុងកំពង់សោមខេត្តសីហនុបាទភ្លៀងប្រហែលយប់ប្រហែលថ្ងៃបងប្អូនអញ្ចឹងឥឡូវនេះខ្ញុំយកមកលេងមកដល់បន្ទប់បានថតហើយមើលគេបែមើលកាមេរ៉ាអញ្ចឹងតិចទៀតចាំយើងយកឯងទៅលេងណាសូមឲ្យយើងលេងឯងឯងមានជីវិតមានសេរីភាពទៅណាមកណាគេចាប់បានក្រោយគេសំណោះអាណិតដូចយើងចុះគេលេងឯងហើយសូមឲ្យយើងនឹងមានសេរីភាពដូចឯងទៅណាមកណារកការងារឲ្យបានធ្វើរកស៊ីទទួលទានមានបានណាហើយយើងមានអាយុវ័យដូចជាឯងអញ្ចឹងចឹងដល់ពេលយើងយកឯងទៅលេងនោះឯងមានសេរីភាពយើងក៏មានសេរីភាពទៅណាមកណាគេចូលចិត្តអាណិតស្រឡាញ់ធ្វើការកន្លែងណាឲ្យគេសំណោះអាណិតណាចឹងឯងទៅឲ្យបានសុខលឺទេចឹងយើងថតវីដេអូឯងសិនចាំយើងយកឯងទៅលេងណាមកតិចទៀតយើងលាបម្សៅឲ្យឯងអញ្ចឹងបងប្អូនមើលរកផ្លូវចេញណារកផ្លូវចេញអញ្ចឹងខ្ញុំបិទទ្វារថតសិននេះនៅគៀនទ្វារហ្នឹងឯងណាចឹងសូមឯងមានក្តីសុខក្តីចម្រើនអាយុយឺនយូរហើយយើងក៏មានអាយុយឺនយូរពេលនេះយើងយកឯងទៅលេងហ្នឹងសូមឲ្យយើងអត់មានជំងឺសម្កាត់អីក្នុងខ្លួនណាឲ្យទៅតាមឯងឯងយកជំងឺអ្វីដែលក្នុងខ្លួនយើងមានកន្លងមកហ្នឹងយកទៅលេងយកទៅតាមខ្លួនចោះហើយយើងមានសេរីភាពពេញលេញណាទៅណាមកណារកស៊ីទទួលទានមានបានឲ្យបានមានលុយមានកាក់បានសុខដែលចម្រើនអញ្ចឹងបើបងប្អូនឃើញខ្ញុំក៏ហៅវីដេអូនៅកូនដើកមួយនេះសូមបងប្អូនជួយ share ជួយ like ជួយ comment បងប្អូនណាឲ្យបានសេចក្តីសុខក្តីចម្រើនទាំងអស់គ្នាទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសទាំងនៅឯនាយមហាសមុទ្រក្តីនៅក្នុងប្រទេសកម្ពុជាយើងក្តីសូមឲ្យបានក្តីសុខក្តីចម្រើនខ្ញុំយកមកក្នុងបន្ទប់ដើម្បីថតវីដេអូណាបងប្អូនណាអញ្ចឹងជួយ like ជួយ share ទាំងអស់គ្នាបងប្អូនណាសូមអរគុណសូមជម្រាបលាបងប្អូនណាបាទនេះកំពុងតែភ្លៀងឥឡូវនេះយកគេទៅលេងសិនណាយើងថាយកគេមកលេងឥឡូវយើងយកទៅលេងបាទអរគុណច្រើនជម្រាបលាម្ដងទៀតបងប្អូនណាជូនពរសុខសប្បាយរកស៊ីទទួលទានមានបានបងប្អូនឃើញចំពោះវីដេអូដើមនេះហើយសូមជួយ like ជួយ share ដើម្បីសុំសេចក្តីសុខក្តីចម្រើនអាយុវែងទាំងអស់គ្នាណាបងប្អូនណារកស៊ីមានបានទាំងអស់គ្នាទៅណាមកណាខែភ្លៀងក្តីមិនភ្លៀងក្តីសូមឲ្យជាផុតពីគ្រោះថ្នាក់ទាំងឡាយទាំងពួងហើយសូមឲ្យអឺរកស៊ីទទួលទានមានបានហ្នឹងពេញមួយជីវិតតែម្ដងបងប្អូនណាអរគុណច្រើន។